បងនិយាយចឹងវីដេអូមួយខ្ញុំឃើញបងនិយាយពីផលិតផលផ្លូវការរបស់ MSI Cambodia បងផលិតផលផ្លូវការហ្នឹងគេមើលមកយើងបងអូមានតែបាក់នេះចាំមកប្រាប់ណាឃើញនេះសម្រាប់ផលិតផល MSI ដែលជាផលិតផលផ្លូវការរបស់ MSI Cambodia គឺមានពាក្យ KA នៅគ្រប់ model របស់ MSI អូនដូចជា model នេះចឹងនេះ SIM15 B12 UCH 28 50KH ដែលមានពាក្យ KH បញ្ជាក់ថាជាផលិតផលផ្លូវការរបស់ MSI នៅក្នុងប្រទេសជាណាចក្រកម្ពុជាអូនហើយសម្រាប់ laptop MSI ដែលមាននៅក្នុងប្រទេសកម្ពុជាបើមិនមានពាក្យ KH ទេមានន័យថាមិនមែនជាផលិតផលផ្លូវការរបស់ MSI នៅក្នុងប្រទេសកម្ពុជាទេអូនចា៎បងចូលផលិតផលផ្លូវការរបស់ MSI ហ្នឹងមានលក្ខណៈពិសេសមកយើងបងរកការទិញ laptop របស់ MSI ដែលជាផលិតផលផ្លូវការអ្នកទាំងគ្នានឹងទទួលបានផលិតផលដែលមានប្រភពច្បាស់លាស់ចេញពីក្រុមហ៊ុន MSI នៅមានការធានារយៈពេល2ឆ្នាំពីក្រុមហ៊ុនដោយ MSI មានជាមួយនឹង Service Center នៅក្នុងប្រទេសជាណាចក្រកម្ពុជាស្រាប់បើសិនជាអ្នកទាំងគ្នាមានបញ្ហាជាមួយនឹង software ក្រុមហ៊ុនមានជាមួយនឹងជាងជំនាញចាំជួយដោះស្រាយបញ្ហាអ្នកទាំងគ្នាភ្លាមៗតែម្ដងហើយបើសិនជា laptop អ្នកទាំងគ្នាមានបញ្ហាជាមួយនឹង hardware MSI Service Center មានគ្រឿងបន្លាស់ស្រាប់សម្រាប់ផ្លាស់ប្ដូរជូនអ្នកទាំងគ្នាភ្លាមៗដោយមិនចាំបាច់ផ្ញើ laptop ទៅក្រៅប្រទេសឡើយអញ្ចឹងអ្នកទាំងគ្នាមុននឹងទិញ laptop MSI អ្នកទាំងគ្នាគួរតែពិនិត្យមើលច្បាស់ផងណាថាជាផលិតផលផ្លូវការរបស់ MSI ឬមិនមែនជាផលិតផលផ្លូវការរបស់ MSI សូមអរគុណសូមជម្រាបលា